បានណារបស់យើងអ្នកឆ្នាំណាខ្លះដែរសម្បូរស្នេហ៍ចំឆ្នាំណាខ្លះដែរសម្បូរស្នេហ៍នៅក្នុងខែ6ឆ្នាំ2024ពុទ្ធសករាជ2565 8ពួកយើងឆ្លងហើយចាយើងឆ្លងឆ្នាំហើយយើងមានឆ្នាំរោមសញ្ញចរណាថាឯងរោមសញ្ញចរពួកអីកន្លងមកយើងដូចជាមិនសូវជាណាស់ណាដែរដល់ឥឡូវយើងមានគ្រាន់បាណាខែ6យើងត្រង់ថាគាត់ថាកាត់អីចឹងណានៅក្តោបលឿនណាចង់និយាយចឹងណាចង់និយាយចឹងណាតោះនេះដែលការរំលឹកឆ្នាំរោមពីថ្ងៃទី1ដល់ថ្ងៃទី10ទីមេកណ្ដាលការកាត់ផ្នែកកំណត់របស់យើងល្អប៉ុន្តែមនុស្សដែលមករោយើងមកមានមុខ2គេហៅថាដូចកបិតមុខ2ល្អក្នុងខ្លួនគាត់អាក្រក់ក្នុងខ្លួនគាត់មែនទេគ្មានណាម្នាក់ធ្វើអីមិនចង់គេចំណេញទេត្រូវហើយក៏គេចំណេញណាស់ក៏អាចចំណេញតិចមិនច្រើនអញ្ចឹងដូចគ្នាការចំណេញទាំងនេះមួយជាមួយតែងតែមានប្រកបន័យឯងគាត់ណាប្រកបន័យតិចនឹងច្រើនតែប៉ុណ្ណោះអ្នកខ្លះថាស្រឡាញ់យើងណាស់ចូលចិត្តយើងណាស់តែគាត់ប្រកបន័យក្នុងនោះដែរមិនមែនដូចកណ្ដាក់សទេគាត់ថាស្នាមអាចខ្លះនៅលើកណ្ដាក់សហ្នឹងគឺវាតិចហើយវាតូចសឹងថាយើងមើលឆ្មាំមែនតើមើលមិនឃើញតែខ្លះទៀតគឺវាធំដែលយើងក៏កន្លែងទៅឃើញបងប្អូនអរគុណច្រើនដាក់សញ្ញាទូជាខ្មែរឯកលក្ខណ៍នេះឈ្មោះលេខខ្មែរចិនជាអ្នកខ្មែរបញ្ជាក់អំពីអត្តសញ្ញាជាតិយើងហើយក៏បញ្ជាក់អំពីអត្តសញ្ញាខ្លួនឯងដែរទីថ្ងៃទី11ថ្ងៃទី20រិស័យយើងល្អរិស័យយើងល្អទាំងការងារការរស់ស៊ីការតំណែងមន្តភាពសុខភាពអត់បញ្ហាអីទេប៉ុន្តែខ្ញុំនៅនិយាយដដែលដដែលថាកុំព្យាយាមទុកចិត្តអ្នកណា 100% ហើយកុំព្យាយាមយកលុយខ្លួនឯងទៅឲ្យអ្នកណាម្នាក់ដោយគ្មានហេតុផលដោយគ្មានលិខិតស្នាមអត់បានទេណាអត់បានទេចំណុចកន្លែងហ្នឹងតោះអ្នកដែលកើតនៅក្នុងឆ្នាំរោងពីថ្ងៃទី21ដល់ចុងខែ21ដល់ចុងខែរាសីរបស់យើងនៅរយៈពេលនេះការធ្វើតំណាងរបស់យើងមានលក្ខណៈប៉ុន្តែលក្ខណៈមួយនេះរងកុំព្យាយាមគេហៅថាបំលាស់ទីលឿនពេកតែយល់ពោះនៅក្នុងឆ្នាំ2024នេះគេហៅថាពោះសកសកាពោះវាអត់រួចទេឬក៏ហៅមួយទៀតថាពោះលេពោះណាដូច្នេះអ្វីដែលយើងធ្វើដោយតក់កហល់ដោយគ្មានគម្រោងពិតប្រាកដស្មាននឹងយើងបរាជ័យលទ្ធផលអ្វីមួយក៏ដោយយើងអ្នកកឹតយើងអ្នកដាយើងអ្នកជ្រើសផ្លូវលទ្ធផលចេញមកគឺយើងអ្នកទទួលមិនមែនអ្នករត់ទៅទេបាទផៃបាទបញ្ជាក់ថាការតំណែងតំណងទាំងអស់សុទ្ធតែមានលទ្ធផលឲ្យយើងអញ្ចឹងពេលខ្លះការតំណែងតំណងមួយហ្នឹងវាមិនអាចថាមនុស្សម្នាក់តំណែងតំណងមួយគ្នាវាមានតែចំណុចល្អហើយវាអាចទេហើយក៏មិនអាចតែមានចំណុចអាក្រក់ដែរ
អញ្ចឹងបើសិនយើងទុកពេលវេលាឲ្យជាអ្នកសម្រេចចិត្តជាជាងយើងទៅសម្រេចចិត្តវាដោយខ្លួនឯងចាំមានថាមិត្តភាពដំណំចូលមកនៅក្នុងខែ6នេះ50លើ50ចង់ប្រដាក់ទុនឬរកស៊ីអ្វីជាមួយគ្នារៀបឯកសារច្បាស់លាស់អនុញ្ញាតទេប្រាប់បងតាមខែសារអ្នកដែលការគ្រូឆ្នាំម្សាញ់ណាដែរសម្បូរស្នែអញ្ចឹងមានស្នែរបស់យើងវាកម្រិតណាព្រោះមិញរោងស្នែរបស់គេក៏មិនណយដែរតកតងជាមួយនឹងគេអាចកែប្រែបញ្ហាមួយចំនួនបានហើយស្នែរបស់គេគឺការបំលាក់ទីតែមិនអោយរហ័សហួសពីកំណត់ពីសមត្ថភាពរបស់ខ្លួនឯងអ្នកខ្លះអត់មើលចម្ងាយផ្លូវដល់ខ្លួនឯងរត់ទេចាប់ដើមឡើងពឹបពិសេសអ្នកតម្លាំងគឺមានឡើងពឹបធ្វើដល់ខ្លួនឯងវាអស់ចាអញ្ចឹងយើងមកតាយើងមិនតន់មកដល់ទីយើងគិតថាយើងឈ្នះចាំដល់ពេលយើងងាប់យើងសល់អីសិនអាហ្នឹងបានថាយើងឈ្នះមិនអញ្ចឹងអ្នកខ្លះងាប់ទៅសល់បំណុលអ្នកខ្លះងាប់ទៅសល់ទ្រព្យអ្នកខ្លះងាប់ទៅសល់កេរ្តិ៍ឈ្មោះស្អុយអ្នកខ្លះងាប់ទៅសល់កេរ្តិ៍ឈ្មោះល្អអញ្ចឹងយើងរត់ទៅតាមដល់ទីឯងកុំតន់អាកណ្ណាខ្លួនយើងឈ្នះអ្នកដែលកាលក្រោយឆ្នាំម្សាញ់ពីថ្ងៃទី1ដល់ថ្ងៃទី10ពី1ដល់10រីស័យបែបយ៉ាងល្អមិត្តភាពមួយចំនួនឬមនោចេតនាមួយចំនួនម្សាញ់ដែលឆ្លប់មិនការបាត់បង់ឬក៏មិត្តភាពដែលយើងមើលទៅថាមិនចេះសម្រុងគ្នានឹងត្រឡប់មកជានីឬក៏ល្អប្រសើរឡើងវិញនៅថ្ងៃទី11ដល់ថ្ងៃទី2011ដល់20ទំនាក់ទំនងការងារការរស់ស៊ីច្បាស់លោកហាក់ក្រៃហ្នឹងបើយើងនិយាយពីច្បាស់លោកយើងប្រើពេលសារច្បាស់លោកមិនទៅវាល្អសម្រាប់យើងខ្លាំងវាចេញជាហេតុផលសម្រាប់យើងក្រៃនេះអាយមួយទៀតកន្លែងនេះគឺជាពេលវេលាដែលយើងលេចធ្លោនៅក្នុងសង្គមផងដែរមែនថាមនុស្សយើងកាលណាតែយើងអត់បានដើរនៅលើមុខកបិតយើងអត់ធ្លាប់បានមុតយើងទៅប្រាប់គេថាពេលមុនទៅឈឺកែកជឿយ៉ាងណាឥឡូវសួរបងប្អូនបងប្អូនអត់ដែរជួបទេដូចអ្នកខ្លះមួយចំនួនអញ្ចឹងទៅបរៀនវគ្គជោគជ័យឬក៏វគ្គអីក៏ដោយតែខ្លួនឯងដែរធ្វើបាត់ពិសោធន៍ទេអត់អាចឆ្លងកាត់បទពិសោធន៍ដល់ខ្លួនឯងចេញទៅបើករស់ទីពុកយើងខាតភ្លាមណាតើជាអ្នកដែលទៅរៀនជាមួយយើងនេះគឺជោគជ័យដោយសារអីព្រោះមនុស្សនឹងរៀនឲ្យគេអនុវត្តណាគេគិតឲ្យគេរៀនធ្វើតែដល់ពេលយើងបរៀនគេយើងបានត្រឹមតែថាអាហ្នឹងវាអញ្ចឹងវាអញ្ចឹងវាអញ្ចឹងដល់ដល់ពេលខ្លួនឯងជួបប្រកបដាក់រួចទេណាដាក់រួចទេអញ្ចឹងខ្លួនយើងមកសាញ់ពីថ្ងៃទី11ដល់ថ្ងៃទី11ដល់ថ្ងៃទី20នេះគឺជាពេលវេលាខ្លួនឯងយើងដែលបញ្ជាក់អំពីសមត្ថភាពរបស់យើងលេចធ្លោក្នុងសង្គមថ្ងៃទី21ដល់ចុងខែលុយចូលមកតែការចំណាយក៏ច្រើនដែរមានន័យថាវាមិនសំខាន់ទេសំខាន់តែមានលុយក្នុងដៃវាចំណាយកាត់ដែរទៅអត់មានលុយក្នុងដៃចំណាយដែរនិយាយមិនចំណាយចាំបើយើងលក់ដូរដាច់មុនស្នែរបស់យើងពីថ្ងៃទី21ដល់ចុងខែអញ្ចឹងទោះយើងលក់ដូរដាច់យើងប្រវល់លុយយើងទិញនេះទិញនោះទិញ
ឆានលុយចូលមកខ្ញុំទៅញ៉ាំហាងម្ដងអស់ពី3សន្លឹកក៏អត់មានអីបញ្ហាដែរព្រោះយើងមានលុយក្នុងដៃបានផេបានបញ្ជាក់ថាហៀងនេះហំតិចចឹងហៀងឯកោតិចចឹងអ្នកខ្លះពេលដែលដួលមានឪពុកម្ដាយឬបងប្អូនចាំជួយទប់អ្នកខ្លះពេលដែលដួលមានប្រពន្ធឬប្ដីអ្នកជួយទប់តែអ្នកខ្លះវិញពេលដែលដួលខ្លួនឯងត្រូវប្រឹងលើខ្លួនឯងមិនត្រឹមតែមិនមានអ្នកជួយទប់ហើយក៏គ្មានអ្នកឲ្យយោបល់ដែរថាអ្នកនឹងត្រូវដើរផ្លូវណាអ្នកនឹងត្រូវធ្វើអីខ្ញុំជឿថាមានអ្នកខ្លះសឹងតែមានអ្នកពិភាក្សានឹងឲ្យយោបល់ហើយក៏មិនដូចនេះគឺខ្ញុំផ្ទាល់ហ្នឹងគឺខ្ញុំផ្ទាល់ហ្នឹងខ្ញុំគិតខ្ញុំធ្វើខ្ញុំដើរម្នាក់ឯងទោះខ្ញុំបរាជ័យឬជោគជ័យគឺខ្ញុំម្នាក់ឯងអញ្ចឹងពេលខ្លះខ្ញុំបារម្ភនៅលើការគិតរបស់ខ្លួនឯងខ្លះទី1មិនឲ្យប៉ះពាល់គេទី2មិនឲ្យប៉ះពាល់ដល់ខ្លួនឯងយើងបារម្ភណាមិនមែនពេលខ្លះបានបានណាមានអ្នកជួយ support យើងឲ្យយោបល់យើងណែនាំយើងអត់មានទេហើយក៏មិនមែនថាខ្ញុំមកពីខ្ញុំជាគ្រូបានអត់មានអ្នកណែនាំខ្ញុំមិនមែនទេតាំងពីដើមគឺជីវិតខ្ញុំអញ្ចឹងបងខ្ញុំនិយាយសួរថាខ្ញុំមានអាយកោណាចាំខ្ញុំដឹងក្តីមកមកខ្ញុំអាយុ15ឆ្នាំខ្ញុំទៅនៅមួយម្ដាយមីងខ្ញុំ15ឆ្នាំទៅនៅមួយម្ដាយមីងខ្ញុំគេមិនស្រឡាញ់ខ្ញុំដូចកូនទេចង់រៀនចូលរៀនក្នុងបន្ទប់ទឹកហើយប្រគុនមែនប្រគុនស្អាតដែរឥឡូវទេអាប្រគុនអង្គុយចង់ហងជុះបើមានកន្លែងនឹងហ៊ានចាំស៊ីកូនគេស៊ីអស់បើខ្ញុំស៊ីតាមខ្លួនយើងខ្ញុំស្បុកខ្លួនចិត្តខ្លួនឯងថាជីវិតមួយនេះខ្ញុំអត់កេងប្រវាញ់លើណាហើយក៏ខ្ញុំមិនឲ្យអ្នកណាមកកេងប្រវាញ់នៅលើជីវិតខ្ញុំដែរខ្ញុំស្បុកខ្លួនចិត្តណាតោះបន្តទៀតអ្នកដែលកាន់ដល់ក្នុងឆ្នាំចថ្ងៃទី1ដល់ថ្ងៃទី10រិស័យរបស់យើងល្អរិស័យយើងល្អតំណាក់តំណងទូទៅអត់បញ្ហាទេគ្រាន់តែថាលុយកាក់នឹងស្ទេចអញ្ចឹងមកស្នេហ៍របស់យើងគឺមានន័យថាយើងមានការតំណាក់តំណងអាស្រ័យបានមនុស្សយើងអត់ដឹងថាស្អែកមានម្ល៉េះដងឯងកុំព្យាយាមសាងសត្រូវកុំព្យាយាមសាងសត្រូវហើយកុំព្យាយាមយកជីវិតយើងទៅស្អប់អ្នកដទៃនិយាយចាស់តែកុំគុំគុំក្នុងចិត្តពោវាជាបាបរបស់យើងអញ្ចឹងមកកណ្ដាលយើងគុំគួនគុំក្នុងចិត្តបាបនឹងរសាយវាអត់រសាយទេវានៅតែមានអញ្ចឹងអញ្ចឹងកន្លែងនេះយើងមានមកពីចូលមកតែលុយកាក់ការចំណាយនឹងការប្រុងប្រយ័ត្នថ្ងៃទី11ដល់ថ្ងៃទី20អ្នកដែរលុយតាក់លុយដីលុយខុនរ៉ូអផាតមែនមានគេចិលចាំមានគេណែនាំមានគេចូលមកពាក់ព័ន្ធជាមួយអ្នកមិនតាមានអីគុំអាចមានអីគុំអាចមានអីគុំចឹង
ំនាក់ទំនងទូទៅមិត្តភាពយើងល្អអ្នកដែលមិនទាន់មានបាត់បានបាត់កន្លែងនេះថ្ងៃទី21ដល់ចុងខែការងារការរស់ស៊ីការសហការរលូនមានតែបើអ្នកនឹងមកសហការមកយើងមកធ្វើអីមកក៏ដែរក៏រលូនដែរមិនជាបញ្ហាដល់យើងទេមិត្តភាពសុខភាពរបស់យើងទៅមុខរិស័យរបស់យើងអត់បញ្ហាអីទេបាទថ្ងៃបានបញ្ជាក់ថាជឿលើសមត្ថភាពខ្លួនឯងជឿលើផ្លូវដែលខ្លួនឯងដើរវាគ្មានផ្លូវណាដែលរលងស្រួលទេផ្លូវខ្លះក្រាដោយបន្លាតែបើយើងឆ្លាតយើងឈូកផ្លូវដើរខ្លួនឯងទៅមិនចាំបាច់ឲ្យនរណាមកឈូកផ្លូវយើងទេជីវិតយើងកាត់មកម្នាក់ឯងត្រូវពឹងនៅលើខ្លួនឯងទាំងហើមខ្លួនឯងនឹងមានយើងមានក្តីសង្ឃឹមណាស់ទោះតែយើងរលឹកលែងមានទាំងហើមអានឹងបានយើងអត់មានក្តីសង្ឃឹមព្រះអាទិត្យនឹងរះរាល់ថ្ងៃអញ្ចឹងជីវិតរបស់យើងវាមិនអាចលោតទេជីវិតវាដូចទៅពេលថ្ងៃនិងពេលយប់អញ្ចឹងពេលខ្លះក៏ល្ងឹតពេលខ្លះក៏ភ្លឺតែក្នុងពេលល្ងឹតរបស់យើងណាក៏មានពន្លឺប្រចាំមួយដែរគឺក្តីសង្ឃឹមគោលដៅឆន្ទៈនិងមហិច្ឆតារបស់ខ្លួនឯងជួនពរឲ្យអ្នកដែលកើតក្នុងឆ្នាំរោងម៉ាសាញ់ចហេងៗទាំងអស់គ្នា